បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Facebook Page Like Support ទទួលទិញលក់រថយន្តការ៉េហើយក៏ដូចជា Channel YouTube ឃ្លាំង Like Support បាទថ្ងៃនេះឃ្លាំងខ្ញុំបាទ Like Support មានរថយន្តជាច្រើនគ្រឿងមកបង្ហាញបងប្អូនបាទឥឡូវសូមបង្ហាញបងប្អូនតែម្ដងបាទរថយន្តទី1នេះ3តោនកន្លះបងប្អូន3តោនកន្លះឆ្នាំ02ប្រភេទទ្រុង6ម៉ែត្របងប្អូនប៉ុង5តោនប្រអប់លេខ5តោនដែរហើយអាទី2នេះប្រភេទ2តោនកន្លះមកបាំងកន្លះបងប្អូនឆ្នាំ02ដែរម៉ាស៊ីនធំប្រអប់លេខធំប្រើហ្គាកាបបាទឆ្នាំ02ហើយអាបន្តមកទៀតនេះគឺបងប្អូនប្រភេទ Libero ឆ្នាំ03បាទអឺកង់ជាទៀសឡើងហើយហើយមកចប់ហើយបងប្អូនមួយសេតឯកសារមានមកចប់តែម្ដងបាទបន្តមកទៀតនេះគឺសាំយ៉ុងបងប្អូនណាសាំយ៉ុង15កៅអីឆ្នាំ2000បាទសុទ្ធតែស្អាតស្អាតបងប្អូនទិញពីម្ចាស់ដើមផ្ទាល់បាទបន្តមកទៀតនេះគឺអឺឆ្នាំ98បងប្អូនណាឆ្នាំ98ប្រភេទឆ្ដោបាទកង់ជាទៀសហើយប្រើឡើងហើយអស់មកចប់ហើយយកទៅប្រើតែម្ដងហើយឃ្លាំងខ្ញុំបាត់ហ្នឹងក៏មានទទួលទិញចូលដែរបងប្អូនទទួលទិញចូល25ខេត្តក្រុងតែម្ដងហើយនេះបងប្អូនអានេះអាទូច500គីឡូបងប្អូនអានេះ500គីឡូឆ្នាំ98ប្រើហ្គាសបងប្អូនហ្គាសស៊ីន2ការ៉េតែម្ដងបាទឡានស្អាតមិនមានពុកមិនមានច្រេះទេបាទហើយសូមមើលបន្តបងប្អូនអានេះឆ្នាំ03បាទប្រភេទមកបាំងកន្លះឆ្នាំ03អឺមួយតោនកន្លះ Frontier បាទហើយបន្តមកទៀតនេះគឺឆ្នាំ03ដែរបងប្អូនអពណ៌សប្រាក់ទូនេះបាទប្រភេទទូនោះប្រភេទទូខ្ពស់បងប្អូនទូសាច់ក្នុង3ម៉ែត្រកន្លះបដោយហើយទទឹង1ម៉ែត្រ7កម្ពស់1ម៉ែត្រ85បាទដែលសម្រាប់ដាក់ជួររោងចក្រតែម្ដងបាទ Frontier មួយតោនកន្លះហ្នឹងហើយបន្តមកទៀតនេះគឺ Hyundai 012បងប្អូនកដាស់ពុនបាទទើបតែតម្លាក់មកក្តៅក្តៅតែម្ដងបាទឆ្នាំ012 Porter 2ហើយខាងឃ្លាំងខ្ញុំបាទហ្នឹងគឺមានប្រភេទទូបងប្អូនអានេះទូសើទូវាយថ្មីទេបងប្អូនទូហ្នឹងទូប្រភេទទូមួយសោនកន្លះបាទទូសម្រាប់ជួលរោងចក្រហ្មងស្តង់ដា3ម៉ែត្រកន្លះទៅទឹងបដោយបងប្អូនប្រវែង1ម៉ែត្រ7បាទហើយទីតាំងនេះគឺទីតាំងខ្ញុំបាទផ្ទាល់បាទឃ្លាំង Live Support ទីតាំងខ្ញុំបាទផ្ទាល់តែម្ដងហើយសូមជម្រាបបងប្អូនដែរថាឃ្លាំងខ្ញុំបាទហ្នឹងគឺលក់តែរថយន្តរបស់ខ្លួនឯងទេមិនមានយករថយន្តគេផ្សេងយកមកលក់ទេបាទហើយបន្ទាប់នេះបាទ Frontier នេះឆ្នាំ02បងប្អូនបាទឆ្នាំ02ឡានស្អាតស្អាតតែម្ដងឡើងកង់ជាទៀសរនាំងហើយបាទម៉ាស៊ីនត្រជាក់មានឯកសារមានគ្រប់ដែរហើយ Frontier នេះឆ្នាំ04បងប្អូនទូស្តង់ដាសម្រាប់ជួលរោងចក្របាទឆ្នាំ04ហើយបន្ទាប់មកទៀតនេះអានេះឆ្នាំ03បងប្អូនណាឆ្នាំ03ប្រភេទមកបាងកន្លះបាទមកតោនកន្លះដែរបាទរថយន្តសិតតែស្អាតស្អាតតែម្ដងភ្លឹងភ្លឹងតែម្ដងបងប្អូនយកទៅប្រើមិនខុសបំណងទេបាទហើយសូមបង្នាំបងប្អូនមើលបន្តទៀតបងប្អូនបាទអឺមួយនេះគឺ Hyundai Porter 2ឆ្នាំ04បាទសិតតែកង់ជាទៀសឡើងហើយយកទៅប្រើតែម្ដងហើយបន្ទាប់មកទៀតនេះគឺ Bongo 3បាទឆ្នាំ07មួយតោនកន្លះបងប្អូនទូប្រភេទទូបងប្អូនទូស្អាតដែរហើយអាបន្ទាប់មកទៀតនេះគឺឆ្នាំ05បាទពណ៌ក្រហមនេះឆ្នាំ05ប្រភេទទូសិតតែទូស្តង់ដាតែអស់តែម្ដងគឺទូសម្រាប់ជួលរោងចក្រតែម្ដងបាទប្រភេទទូនោះវាធំបងប្អូនទូវែងបដោយ1ម៉ែត្រ7អឺបដោយ3ម៉ែត្រកន្លះតឹង1ម៉ែត្រ7កម្ពស់1ម៉ែត្រ85បាទហើយបាទនេះសូមមើលបន្តទៀតបងប្អូនណាអានេះ2តោនកន្លះដែរបងប្អូនឆ្នាំ02បាទឆ្នាំ02ប្រភេទមួយបាំងបាទប្រភេទម៉ាស៊ីនធំប្រអប់លេខធំប្រើហ្គាសកាបបាទឡានស្អាតតែម្ដងភ្លឹងតែម្ដងហើយបន្តមកទៀតនេះអានេះគឺឆ្នាំ003បាទប្រភេទទូបាទទូទូខ្ពស់បងប្អូនទូខ្ពស់តែម្ដងបាទហើយខាងចំពោះរថយន្តដែលនៅឃ្លាំងខ្ញុំបាទហ្នឹងគឺមានការឆែកគ្រឿងក្រោមអីមួយចប់មួយសេតអស់ហើយបងប្អូនចំពោះប្រព័ន្ធប្រាំងហ្នឹងគឺខាងខ្ញុំឆែកអស់គ្រឿងក្រោមនោះបងប្អូនកុំភ័យរថយន្តដែលចេញពីឃ្លាំងខ្ញុំបាទហ្នឹងគឺឆែកមួយចប់មួយចប់តែម្ដងបាទធានាជូនឲ្យខាងឃ្លាំងខ្ញុំបាទហ្នឹងគឺមានធានាប្រអប់លេខជូនមួយខែចំពោះបងប្អូនដែលជាវរថយន្តពីឃ្លាំងខ្ញុំបាទទៅបាទហើយខាងខ្ញុំបាទហ្នឹងក៏មានរំលោះ25ខេត្តក្រុងដែរដែលមានប្រាក់ចូលរួមត្រឹមតែ15%នៃថ្លៃរថយន្តបងប្អូនអាចយករថយន្តទៅប្រកបអាជីវកម្មបានហើយបងប្អូនអាចទំនាក់ទំនងមកតាមលេខទូរស័ព្ទខាងក្រោមនេះបានបាទ Telegram ក៏មានដែរបាទសូមអរគុណ។